សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងឡាយនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាអត់ទាស់ស្អាតមិនចាញ់នារីពិតបេក្ខភាពប្រកួតបវរកញ្ញាភេទទី3កម្ពុជា Miss Queen Cambodia ឆ្នាំ2020ថ្មីថ្មីនេះកម្ពុជាបានចាប់ផ្ដើមជ្រើសរើសបេក្ខជនជាអ្នកភេទទី3ដើម្បីចូលរួមប្រកួតកម្មវិធីបវរកញ្ញាភេទទី3អន្តរជាតិ Miss International Queen ឆ្នាំ2020ហើយពេលនេះស្ថាប័ន Miss Queen Cambodia ក៏បានបង្ហាញមុខនៅបេក្ខភាព2រូបជាផ្លូវការដែលការប្រកួត Miss Queen Cambodia 2020នឹងចាប់ផ្ដើមក្នុងពេលឆាប់ៗនេះដឹងថាបេក្ខភាព2រូបដំបូងគេនេះមានរូបសម្រស់ស្រស់ស្អាតបែបណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចូលរួមតាមដានទាំងអស់គ្នា001កញ្ញាចានីតូកូនុនមានអាយុ24ឆ្នាំកម្ពស់1.70 សង់ទីម៉ែត្រអាចនិយាយបាន4ភាសាខ្មែរអង់គ្លេសចិននិងថៃជាបេក្ខភាពប្រកួតបវរកញ្ញាភេទទី3កម្ពុជា Miss Queen Cambodia ឆ្នាំ2020មកពីខេត្តបន្ទាយមានជ័យ002 Siphon មានអាយុ22ឆ្នាំកម្ពស់ 1.75 សង់ទីម៉ែត្រជាបេក្ខភាពប្រកួតបវរកញ្ញាភេទទី3កម្ពុជា Miss Queen Cambodia ឆ្នាំ2020មកពីរាជធានីភ្នំពេញចារគជាអត្តបទព័រមីនមួយដែលតាក់ទងទៅនឹងបេក្ខភាពប្រកួតបវរកញ្ញាភេទទី3កម្ពុជា Miss Queen Cambodia 2020ស្អាតមិនចាញ់នារីពិតពិតចា៎នាងខ្ញុំក៏សូមបញ្ចប់នៅព័រមីនត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័រមីននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា